សេនាគជនជាទីគោរពគណៈរដ្ឋមន្ត្រីបានអនុម័តទាំងស្រុងលើសេចក្តីព្រាងរាយការណ៍បេកគណ្ដាអណត្តិនៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិឆ្នាំ2019ដល់ឆ្នាំ2023ការអនុម័តទាំងស្រុងនេះបានធ្វើឡើងនៅព្រឹកថ្ងៃសុក្រទី9ខែកញ្ញាឆ្នាំ2022ក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា ប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីក្រមអធិបតេយ្យភាពសម្ដេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃសុក្រទី9ខែកញ្ញាឆ្នាំ2022បានអនុម័តទាំងស្រុងឲ្យលេសិកដីព្រៀងរបាយការណ៍អណត្តិឆ្នាំ2021នៃការអនុវត្តផ្នែកការយុត្តសាសអភិវឌ្ឍជាតិដែលហៅកថា POJO 2019-2023 សិកល័យព្រៀងអរបៃកាបកគណ្ដាលអណត្តិឆ្នាំ2021នៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍន៍ចិត្ត2019-2023នេះត្រូវបានរៀបចំឡើងបន្ទាប់ពីផែនការជាតិនេះបានអនុវត្តរយៈពេល2ឆ្នាំកន្លះហើយមានទួលនេតិយ៉ាងសំខាន់ក្នុងការបង្ហាញចេញនៅលទ្ធផលនៃការអនុវត្តផែនការជាតិជាសាធារណៈ របាយការណ៍ប្រកណ្ដាលអាណត្តិឆ្នាំ2021នៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019-2023នេះមានគោលបំណងសំខាន់ចំនួន2រួមមានទី1ដើម្បីវាយតម្លៃអំពីលទ្ធផលរួមនិងបញ្ហាប្រឈមចំបងចំបងដែលបានកើនមានឡើងនៅក្នុងការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019-2023 ក្នុងរយៈពេលប្រកដាលអាណត្តិដំបូងនៃការអនុវត្តផែនការអយុត្តសាសអភិវឌ្ឍជាតិពីខែមករាឆ្នាំ2019ដល់ខែមិថុនាឆ្នាំ2021និងទី2ដើម្បីពិនិត្យមើលឡើងវិញនិងកែសម្រួលនៅບັນដាវិធានការនយោបាយនានា តាមវិស័យសម្រាប់ក្រសួងស្ថាប័នដែលបានកំណត់នៅក្នុងផែនការអយុទ្ធសាសអភិវឌ្ឍជីវិត2019-2023សម្រាប់ការអនុវត្តគោលនយោបាយអតិភិបនីតិរបស់រដ្ឋរដ្ឋាភិបាលកម្ពុជានិងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាដោយប្អိုက်លើបញ្ហាប្រឈមដែលបានជួបប្រទេសនៅក្នុងអំឡុងពេលនៃការអនុវត្ត ជាពិសេសការរៀបរៀងដើមមេរោគ COVID-19 សិក្តីព្រៀងរបាយការណ៍បែកកណ្ដាលអាណត្តិឆ្នាំ2021នៃការអនុវត្តផែនការអយុធសាសអភិវឌ្ឍជាតិ2019-2023នេះត្រូវបានរៀបចំតាក់តែងឡើងជា7ចម្ពោះនឹងតាមទម្រងរបស់យុទ្ធសាសចាត់កោនដំណាក់កាលទី4ដោយផែនការអយុធសាសអភិវឌ្ឍជាតិ2019-2023ជាពិសេសចម្ពោះទី3និងចម្ពោះទី4 ខ្លឹមសារក្នុងចម្ពងនីមួយៗរបស់របាយការណ៍ពយកណ្ដាលអនាគតឆ្នាំ2021នៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019-2023នេះមានដូចខាងក្រោមចម្ពងទី1ជាការបង្ហាញអំពីប្រវត្តិនិងគោលបំណងនៃការរៀបចំរបាយការណ៍ពយកណ្ដាលអនាគតឆ្នាំ2021នៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិឆ្នាំ2019-2023នេះព្រមទាំងវិធីសាស្ត្រនៃការរៀបចំផងដែរ ជំពូកទី2បង្ហាញពីសមត្ថផលការវិភាគពីស្ថានភាពរួមនៃដំណើរវិវត្តនៃម៉ាក្រូសេដ្ឋកិច្ចនិងដំណើរការនៃការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចនៅក្នុងសេដ្ឋកិច្ចកម្ពុជាការរំលេចឡើងអំពីរចនាសម្ព័ន្ធនៃផលិតផលក្នុងស្រុកសរុបស្ថានភាពសារពើពន្ធនិងអតិផរណាភាពប្លែកជំហរនៃសេដ្ឋកិច្ចនិងពាណិជ្ជកម្មជញ្ជីងពាណិជ្ជកម្មព្រមទាំងភាពក្រីក្រនិងភាពមានការងារធ្វើ ក្នុងចម្ពោះនេះក៏បានធ្វើការបង្ហាញពីការចុព្រាទេសនៅកํานើនសេដ្ឋកិច្ចអវិជ្ជមានលើកដំបូងក្នុងរយៈពេលមួយទស្សវត្សក្នុងកម្រិតដក3ក្បៀស1%ក្នុងឆ្នាំ2020ដែលមូលហេតុចម្បងបណ្ដាលមកពីការរីករាលដាលនៃជំងឺកូវីដ -19 ដោយកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជា ត្រឹមតែរយៈពេលខ្លីនៅឆ្នាំ2021សេដ្ឋកិច្ចកម្ពុជាបានស្ទុះងើបឡើងវិញមកត្រឹម2.4%និងតាមការព្យាករណ៍សេដ្ឋកិច្ចកម្ពុជារំពឹងទុកថានឹងកើនឡើងដល់5.5%នៅក្នុងឆ្នាំ2022 ជំពូកទី3គឺជាជំពូកសំខាន់របស់របាយការណ៍នេះដែលអត្ថាធិប្បាយអំពីសមត្ថភាពនានាដែលក្រសួងស្ថាប័នអនុវត្តនិងសម្្រេចបានតាមរយៈបੰដាសកម្មភាពកម្មវិធីគម្រោងនានាដើម្បីអនុវត្តកូរិយោបាយអធិភាពសំខាន់សំខាន់របស់រដ្ឋាភិបាលកម្ពុជានៅក្នុងនេតិកាលទី6នៃរដ្ឋសភាពីខែមករាឆ្នាំ2019ដល់ខែមិថុនាឆ្នាំ2021 ចម្ពោះទី4គឺជាចម្ពោះដែលលើកឡើងនៅជំនៀនត្រូវអនុវត្តបន្តសម្រាប់បកណ្ដាលអាណត្តិដែលនៅសាលអរិយាពេល2ឆ្នាំកន្លះនៃផែនការអយុត្តិសាសអភិវឌ្ឍជាតិ2019-2023ចម្ពោះនេះបានលើកឡើងនៅบណ្ដាវិធានការគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជា តាមវិស័យសម្រាប់ដោះស្រាយបញ្ហាប្រឈមនិងវិបត្តិនានាដែលជួបប្រទះនៅពគ្គណ្ដាលអាណត្តិកន្លងទៅនិងរំពឹងថានឹងបន្តកើតមានបន្តនៅរយៈពេលពគ្គណ្ដាលអាណត្តិបន្ទាប់ វិធានការទាំងនេះនឹងរួមទាំងការដោះស្រ័យនិងជំរញកំណើនសេដ្ឋកិច្ចបន្ទាប់ពីការរីករាលដាលនៃជំងឺកូវីដ -19 ចំពូកទី5បង្ហាញពីការបានស្មារណីដំណើការធនធានវិនិយោគសម្រាប់ការធ្វើឲ្យសម្រាប់บ้านនៅចំណុចគោលដៅទាំងឡាយរបស់ផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019-2023 របាយការណ៍នេះបានធ្វើចំណោលអំពីដំណើរការធនធានសម្រាប់រយៈពេលអនាគតកាល២ឆ្នាំគន្លាស់ដែលនៅសល់ខែកក្កដា2021ដល់2023ដោយបានស្នើឡើងនៅប្រភពហិរញ្ញវត្ថុ ien ដោយធនធានក្នុងស្រុក និង thonthien ក្រៅប្រទេសព្រមទាំងការវិនិយោគមូលធនរបស់វិស័យសាធារណៈនិងឯកជនចំណុចទី6គឺជាការបង្ហាញពីក្របខ័ណ្ឌនៃការតាមដានទ្រលពីនិតនិងវិបំល័យដោយផ្អែកលើមូលដ្ឋានលទ្ធផលនៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019-2023បញ្ជីសូចនាករសម្រាប់តាមដានទ្រលពីនិតនិងវិបំល័យការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ ពី2019 2023ត្រូវបានប្រើប្រាស់សម្រាប់វិតម្លៃលទ្ធផលនៃការអនុវត្តផែនការយុទ្ធសាសអភិវឌ្ឍជាតិ2019 2023តាមវិស័យតាមឆ្នាំនេះមួយនេះមួយចំណុចទី7គឺជាការបង្ហាញនៅសិក្ដីសុខាណ្ឋានរួមយ៉ាងទូលំទូលាយមួយលើការអនុវត្តផែនការទាំងមូលក្នុងរយៈពេល2ឆ្នាំកន្លងនេះ